ណែយើងណាចង់ទិញមាសតែយើងឮគេនិយាយថាមាសឡើងថ្លៃណាមិនបានមាសឡើងថ្លៃ ហឺដឹងថៃបានមិនដឹងអូយនាងនេះល្ងងមែនណែសង្គ្រាមសេដ្ឋកិច្ចអាមេរិកជាមួយចិនអ៊ុយក្រែនជាមួយរុស្ស៊ីប៉ាគីស្ថានជាមួយឥណ្ឌាអញ្ចឹងបានមាសឡើងថ្លៃហ៎ ណែហើយចោះដងរឿងអាទីកូនមិញសាអត់ អឺដឹងថៃមិនដឹងអាកូននឹងជក់ថ្នាំណែម៉ែវាចាប់ទៅមណ្ឌលបាត់ហើយហើយវាថាវានឹងកែចេញមកវាមិនជក់មានណាចេញមកវាជក់ទៀតឥឡូវជាប់គុកទៀតបាត់ហើយអូ អឺណែហើយនឹងឯងមានដឹងរឿងកូនអ្នកមេបញ្ញាការអត់ចុះ អឺដឹងថៃមិនដឹងមីកូននឹងថើមគាត់តែភ្ជាប់ពាក្យភ្លាមទៅដេកជាមួយគេនេះនោះនេះនោះមិនថើមហើយអាកូននឹងក្លេកក្លុចអត់ចង់ការចង់អីមានណាម៉ែខាងស្រីនឹងចាប់ការហ្នឹងហើយចង់ប្រញាប់ការហ្នឹងហើយអូ ហើយចុះមានដឹងរឿង ដឹង រឿងស្អី ហឹមហើយអ្នកចង់សួរអីចុះ រឿងហាងដាវយុទ្ធទីបាត់ដំបងនេះ ដឹងអត់ រឿងហ្នឹងអត់ដឹងផងម៉េច ណែដល់នឹងគេមានសេវាកម្មធ្វើឲ្យយើងស្អាតច្រើនណាមែនមែននៅដាវយុទ្ធខេត្តបាត់ដំបងមានម៉ាស៊ីនទំនើបទំនើបជាច្រើនមួយនេះជំរុះរោមដៃរោមជើងរោមប៊ីគីនីលុបសាក់ក៏បានដែរហើយមួយនេះបញ្ចូលវីតាមីនធ្វើឲ្យស្បែកមុខយើងសម៉ត់ភ្លឺអាឡូងហ្មងហើយសម្រាប់មួយនេះបាញ់ទៅធ្វើឲ្យមុខយើងវីស្អាតហើយចំណែកមួយនេះបាញ់កបោខ្មៅធ្វើឲ្យមុខយើងសភ្លឺអាឡូងហ្មងហើយ Dada Beauty មិនមែនមានតែប៉ុណ្្នឹងទេមានម៉ាស៊ីនទំនើបទំនើបជាច្រើននេះ នៅ Dada Beauty មានសេវាកម្មថែរក្សាសម្រស់ជាច្រើនដូចជាការបញ្ចូលវីតាមីននៅលើផ្ទៃមុខតាមរយៈម៉ាស៊ីនដ៏ទំនើបព្រមទាំងការបាញ់ laser ធ្វើឲ្យស្បែកមុខស្រស់ស្អាតបំបត្តិភាពជ្រីជ្រួញសេវាកម្មម៉ាស្សាមុខនិកមុនព្រមទាំងហាត់ស្បែកនិងម៉ាស្សាខ្លួនប្រាណដោយបុគ្គលិកដ៏ជំនាញរបស់ Dada Beauty Dada Beauty ថែមទាំងមានសេវាកម្មថែរក្សាសម្រស់ដ៏ទំនើបទំនើបជាច្រើនទៀត នៅ Dada Beauty ខេត្តបាត់ដំបងស្អីក៏មានដែរស្អាតដូចក្បាលតែចុងជើងអាសយដ្ឋានតូនមុខសាងាត់ជាប់ធនាគារវឌ្ឍនៈយើងណាមកមក អូសេវាកម្មដាក់ដាប់ YouTube បាត់ដំបងនេះល្អច្រើនណាស់ណោះណែឯងអត់ដឹងតែរឿងហ្នឹងឯងឥឡូវដឹងហើយជាមួយឯងទៅធ្វើសេវាកម្មនៅនឹងដែរ អូហើយមួយទៀតមានដឹងរឿងគេម៉ែក្លាប់នឹងបាយបេត្រូឈ្លោះគ្នាជាមួយណាគេនោះ ហឹមដឹងថៃបើមិនដឹងអូយនឹងនេះតាមអត់តាន់ត្រែនមែន តោះ អាតង់ស្អីគេនឹងច្រឹកថោកណាណែវាទៅញ៉ាយគេហើយពេលបានខ្លួនប្រានបានអីគេហើយវាបលេសេគេចោលហើយវាទៅយកមួយទៀតឆោកហ្មងឆោក អូរូបរាងសង្ហាតែចរិតថោកណា ឆោកណាស់ឆោកណាស់ស៊ីស្រីមិនរើសទេ ណែថោកស្អីយកអ្នកណាអញទៅយកអ្នកណាហ៎ណែឲ្យអញទៅយកអ្នកណាកើតបើអញតើទៅឃើញពួកនឹងឯងនេះអញទៅពើមចង់ងាប់ហើយណែក្រោយធំនិយាយតាមអញទៀតណាតាអញលឺទៀតយ៉ាងឆា អូយដូដូកូនឯងភ័យឯកូនម៉ែដឹងម៉ែដឹងថាកូនឯងហ្នឹងក៏ខ្ពើមពួកនឹងអស់នេះដែរ ទៅក្រោយធំនិយាយតាមអញទៀតណាលឺអត់ដឹង100រឿង តើខនតើ ទៅសោះ។